Thank you.
con vừa và ហើយនឹងត្រូវឲ្យឃើញច្បាស់អញ្ចឹងវាអត់មានហេតុមានផលអីខ្ញុំដើម្បីឧបរិទ្ធិសមាធិនឹងដើម្បីថាជាពូជសម្រាប់ឲ្យមានបញ្ញាកើតឡើងនៅក្នុងសមាធិនឹងអត់ទេដូច្នេះយើងត្រូវឲ្យយល់ពីអត្ថបទធម្មនៅក្នុងទីនេះណាដោយអំណាចជាការឧបត្ថម្ភដោយអំណាចជាការជំនុំបំរុងដោយឧបនិស្សយបច្ច័យនឹងយ៉ាងដែលអាចដើម្បីជាស្រ័យដើម្បីមានកម្លាំងរបស់អញ្ញា